បាទជម្រាបសួរវិញមកជួបគ្នាទៀតហើយបាទជាមួយនឹង Channel មរមដែលតែងតែពំនាំនូវពំមានតារាក៏ដូចជាពំមានហួចចិត្តបាទថ្ងៃនេះ Channel មរមក៏សូមពំនាំនូវពំមានដែលពាក់ព័ន្ធទៅនឹងកញ្ញាសុគន្ធិសាបាទហើយចំណងជើងពំមាននោះគឺរឿងរ៉ាវត្រុសត្រុសជុំវិញមង្គលការសុគន្ធិសានិងអនិកជនខ្មែរអាមេរិកបាទចង់ដឹងថាពំមាននោះយ៉ាងណាតោះយើងតាមដានអ្នកគ្នាបាននៅល្ងាចថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2017នេះភ្លេងការនឹងបន្លឺឡើងយ៉ាងកលួចរវាងតារាចម្រៀងកញ្ញាប៉ុនសុគន្ធាហៅសុគន្ធនីសានិងលោកចៅសម្បត្តិហៅសាំបាដែលជាអនិកជនខ្មែរអាមេរិកក្នុងពិធីមង្គលការនេះដែរសុគន្ធនីសាបានអញ្ជើញភ្ញៀវជាមិត្តភក្តិសិល្បៈដែលស្និទ្ធស្នាលឲ្យមកចូលរួមតែប៉ុណ្ណោះគឺមិនទូទៅទេភ្ញៀវដែលអញ្ជើញភាកច្រើនជាតារាចម្រៀងនិងក្រុមការងាររបស់ផលិតកម្មហងមាសប៉ុន្តែពីនេះនាងក៏បានអញ្ជើញម្ចាស់ផលិតកម្មរស្មីស្ទឹងសង្កែគឺអ្នកស្រីសួវណ្ណីឲ្យមកចូលរួមក្នុងពិធីដែរព្រោះអ្នកស្រីគឺជាមនុស្សដំបូងជួយឲ្យខ្លួនបានចូលច្រៀងក្នុងផលិតកម្មជាក់ស្ដែងថ្មីថ្មីនេះអ្នកស្រីសួវណ្ណីបានប្រាប់អ្នកសារព័ត៌មានថាអនាគតស្វាមីសុគន្ធនីសាមានទ្រព្យសម្បត្តិច្រើនណាស់ដោយសារតែអនិកជនរូបនេះគឺជាអ្នកចំនួនដ៏ធំព្រមទាំងមានភាគហ៊ុននៅក្នុងក្រុមហ៊ុនធានារ៉ាប់រងមួយមួយវិញទៀតក្រោយពីដំណឹងរៀបការសុគន្ធនីសានិងលោកចៅសម្បត្តិត្រូវបានបង្ហាញជាសាធារណៈបានធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅសិល្បៈចាប់អារម្មណ៍យ៉ាងខ្លាំងមកលើតារាចម្រៀងហងមាសរូបនេះព្រោះពេលចែកធៀបការឈ្មោះកូនកំឡោះបែរជាឈ្មោះពៅសម្បត្តិទៅវិញមិនមែនជាឈ្មោះលោកសាំបាធ្លាប់ល្បីថាមានស្នេហាជាមួយគ្នានោះទេបាទនេះជាព័ត៌មានប៉ុន្តែចម្ងល់នេះនៃឈ្មោះត្រូវបានស្រាយបញ្ជាក់ដោយអតីតសិល្បៈកខ្មែរម្នាក់ដែលរស់នៅរដ្ឋ Lowell សហរដ្ឋអាមេរិកជាទឹកដីអនាគតស្វាមីសុគន្ធនីសារស់នៅថាបុរសឈ្មោះចៅសម្បត្តិនិងសាំបាគឺជាមនុស្សតែមួយគ្រាន់តែថាបងប្អូនរស់នៅអាមេរិកហៅសាំបាតែឈ្មោះពិតគឺចៅសម្បត្តិអតីតសិល្បករដដែលបានបញ្ជាក់ថាលោកមិនដឹងថាលោកសាំបាមានទ្រព្យច្រើនប៉ុណ្ណានោះទេគ្រាន់តែដឹងថានៅអាមេរិកអនាគតស្វាមីសុគន្ធនីសាមានផ្ទះតខ្លួននៅរដ្ឋ Lowell និងមានប្អូនប្រុសម្នាក់ឈ្មោះសម្បូផងដែរក្នុងពិធីមង្គលការនេះពិធីការនីណស្រីណាគឺជាអ្នកកំដរកូនក្រមុំនីសាព្រមទាំងអ្នកកំដរពីរអ្នកផ្សេងទៀតគឺជាបងប្អូននាងតែមិនមែនជាអ្នកសិល្បៈនោះទេអានីរូបថតការសុគន្ធនីសាបានជាប់ស្នេហ៍ជាមួយលោកចៅសម្បត្តិហៅសាំបាជាង6ឆ្នាំដោយអ្នកទាំងពីរបានស្វែងយល់ចិត្តគ្នាជាច្រើនទម្រាំឈានដល់ការក្រាបទឹមនៅពេលនេះហើយចំណុចពិសេសដែលនីសាសម្រេចចិត្តជ្រើសរើសលោកសាំបាធ្វើជាស្វាមីព្រោះតែអនិកជនខ្មែរអាមេរិករូបនេះចេះថ្នមចិត្តនិងលើកទឹកចិត្តនាងគ្រប់ពេលថែមទាំងចោលការងារនៅអាមេរិកមកតានាងចំណុចពិសេសមួយទៀតបើតាមប្រភព
មិនសូវបញ្ចេញឈ្មោះថាម្ដាយនីសាពេញចិត្តអត្តចរិតលោកសម្បាជាខ្លាំងផងដែរទើបអាចឈានមករៀបអាពាហ៍ពិពាហ៍នៅពេលនេះបានសុគន្ធនីសានិងគូស្នេហ៍បានទិញផ្ទះចូលគ្នាបានមួយជុងនៅខណ្ឌរស័យកែវមុនរៀបការនេះដោយថែមទាំងបង្កើតអាជីវកម្មមួយក្រៅពីសិល្បៈគឺបើកហាងគុយទាវខ្ចប់នៅកោះពេជ្រចំណែកលោកសម្បាបានធ្វើការនៅក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Manulife ដែលលោកមានភាគហ៊ុនធំនៅក្នុងនោះផងដែរបាទមង្គលការតារាចម្រៀងសម្លេងសុទុនសុគន្ធនីសានិងលោកចៅសម្បត្តិហៅសម្បាដែលអនិច្ចជនខ្មែរអាមេរិកនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ខែធ្នូឆ្នាំ2017វេលាម៉ោង5ល្ងាចនៅសណ្ឋាគារ Sofitel ភ្នំពេញភូកិត្រាបើតាមសារព័ត៌មានបានចុះផ្សាយហោហាយកន្លងមកក្រោយពេលរៀបការហើយសុគន្ធនីសានឹងទៅក្រេបទឹកឃុំនៅកោះម៉ាល់ឌីវថែមទាំងមានគម្រោងយកកូនភ្លាមភ្លាមផងដែរបាទនេះគឺព័ត៌មាននេះបាទបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះបាទសូមជួយ Subscribe Like Comment និង Share ផងបាទសូមអរគុណទ្រង់លោកលា